កញ្ចែបូមទឹកយើងផ្ទុះការចាប់អារម្មណ៍មែនទេបងប្អូននៅច្រើនដោយសារអីដោយសារយើងធ្វើដែកក្រាស់យើងប្រើបានយូរណែឯងប្រើបានយូរជាពិសេសអតិថិជនចាស់ម៉ូយចាស់ម៉ូយថ្មីគឺម៉ូយច្រើនមែនទេណែឯងអតិថិជនចាស់គាត់ទិញហើយគាត់ប្រាប់អ្នកចិត្តខាងមួយទៀតនេះបងប្រុសនោះគាត់ទៅត្រឡប់ទៅវិញគាត់មកកក់កញ្ចែអាពីរទឹកកន្លះបីពីរឈុតហើយនឹងគាត់យកអាពីរទឹកហ្នឹងមួយឈុតណែឯងគាត់មកពីខាងអឺអីកលាញ់បងប្អូនណាមកពីកលាញ់ណែឯងអានេះឈុតជើងសាពៀនអានេះកញ្ចែមួយទឹកកន្លះពីរទឹក អាពីរទឹកកន្លះនៅនោះសល់ពីរអានេះដែលបាញ់ថ្នាំហើយហើយនៅក្នុងរោងងាននោះមិនទាន់យកចេញមកបាញ់ថ្នាំតែអានេះឈុតដងមកវាបងប្អូនណាណែឈុតដងឈុតដងយើងប្រើសិតតែដែកក្រាស់ណែឯងអញ្ចឹងពុកម៉ែបងប្អូនណាមានចំណាប់អារម្មណ៍អាចកំងបានណែឯងបងប្រុសគាត់អញ្ជើញទៅវិញហើយណាគាត់មកកក់កញ្ចែបូមទឹកកក់ពីរគ្រឿងហើយយកមកគ្រឿងទៅមុនណែឯងអាពីរគ្រឿងយើងធ្វើអត់ទាន់រួចណែឯងអញ្ចឹងយើងបងប្អូនណាមកចង្វាក់ដែលថាយើងមានអីវ៉ាន់ក៏អាចយកទៅបានចង្វាក់ណាដែលថាឲ្យវ៉ាន់ អត់ទាន់ចេញពីស្តុកអត់ទាន់បាញ់ឆ្នាំរួចគឺប្រើអត់កើតទេណែឯងគាត់នៅរោងចាំសិនកញ្ចែយើងធ្វើជារាល់ថ្ងៃណែឯងរឿយរឿយណែឯងដែកក្រាស់កញ្ចែរបស់យើងយើងប្រើដែកក្រាស់ទោះការចាប់អារម្មណ៍ដោយសារតែយើងប្រើដែកក្រាស់ទៅបងប្អូនគាត់មកពីឆ្ងាយណាមកពីឆ្ងាយមកទិញណែឯងដោយសារតែប្រើដែកក្រាស់គឺប្រើបានយូរហើយទី1ទី2កម្លាំងបូមកម្លាំងបូមម៉ាស៊ីនត្រូវតែជុំយឺតតែទឹកបូមបានខ្លាំងបើសិនថាទល់តែជុំញើបបានបូមអានឹងអត់កើតទេណា បងប្អូនតែងតែសង្កេតមើលឃើញថាខ្ញុំប្រើពលីធំធំមិនបានប្រើពលីធំធំបើសិនតែយើងប្រើពលីតូចរត់អត់រួចទេយើងប្រើពលីធំទៅតែនៅតែម៉ាស៊ីនយើងនៅតែបូមខ្លាំងដោយសារអីកញ្ចែយើងយើងមានវិធីធ្វើផ្លិតដើម្បីឲ្យវាបូមខ្លាំងអញ្ចឹងណាបងប្អូនណាណែវាខុសគ្នាណែអញ្ចឹងអត់អីទេណាសម្រាប់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ចង់កំងកញ្ចែដៃក្រាស់ក្រាស់ណាខាងយើងមានលក់ទីតាំងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យណាយើងផ្ញើជូនមក25ខេត្តក្រុងដាក់ទៅខាងណាក៏បានដែរណាយើងមានម៉ាស៊ីនកលឹងដើម្បីតកលេតអីទៅវារឿងត្រង់បងប្អូនណាវាត្រង់ល្អក្រិនជាងយើងអត់មានម៉ាស៊ីនកលឹងតអានឹងវាអត់ល្អដែរអញ្ចឹងណាទោះតែតបានអត់តបានឯងតែវាបញ្ហាយើងអត់ដឹងតែវាវិលត្រង់មិនត្រង់ចឹងណាវាយ៉ាប់អញ្ចឹងឯងកាលពីដើមឡើយខ្ញុំធ្វើអត់មានម៉ាស៊ីនកលឹងទេវាអត់សូវត្រង់ចឹងណាបងប្អូនណាតែឥឡូវខ្ញុំដាក់ម៉ាស៊ីនកលឹងទៅគឺប្រើទៅត្រង់ល្អណែឯងចឹងអរគុណសម្រាប់ការចូលមើលមានចំណាប់អារម្មណ៍អាចកំងបានណា។